ថ្ងៃមុននេះនេះហ្នឹងពុទ្ធាងលីធម្មាងលីពុទ្ធាងផាត់ផាយផាត់ឲ្យឆ្ងាយមាននិសន្តិអសាយសត្វតោប្រាប់ម្លឹងអត់មានអាណាមកចិត្តទេហើយទីធ្វើធ្មប់ហើយទីធ្វើអីមកកណាខ្លាចអញ្ចឹងកណាបងកណាមិនខ្លាចហើយធ្វើមកធ្វើទៅអូនវាក៏ចេះអូនវាក៏ចេះហើយណាហើយដល់ធ្វើគេហើយពីវេលាហើយឃើញហើយនៅទីមានគេថែរសាលោកឪដែរចឹងមករមីវត្តបារមីនោះឈ្មោះអីដែរឪដឹងដែរមានជំនាញលោកតានោះហ្នឹងក៏ហមក៏ក៏ហមក៏បារក៏ហមក៏មកសឹកប្រាប់ហើយលើហ្នឹងឃើញមុនដើមឈើស្លាប់ហើយឃើញក្រោយអូឃើញ2ថ្ងៃ3ថ្ងៃហ្នឹង3ថ្ងៃ2 3ថ្ងៃមុននេះនេះហ្នឹងពុទ្ធាងលីធម្មាងលីពុទ្ធាងផាត់ផាយផាត់ឲ្យឆ្ងាយមាននិសន្តិអសាយសត្វតោប្រាប់ម្លឹងអត់មានអាណាមកចិត្តទេហើយទីធ្វើធ្មប់ហើយទីធ្វើអីមកកណាខ្លាចអញ្ចឹងកណាបងកណាមិនខ្លាចហើយធ្វើមកធ្វើទៅទៅអូនវាក៏ចេះអូនវាក៏ចេះថ្ងៃមុននេះនេះហ្នឹងពុទ្ធាងលីធម្មាងលីពុទ្ធាងផាត់ផាយផាត់ឲ្យឆ្ងាយមាននិសន្តិអសាយសត្វតោប្រាប់ម្លឹងអត់មានអាណាមកចិត្តទេហើយទីធ្វើធ្មប់ហើយទីធ្វើអីមកកណាខ្លាចអញ្ចឹងកណាបងកណាមិនខ្លាចហើយធ្វើមកធ្វើទៅទៅអូនវាក៏ចេះអូនវាក៏ចេះហើយណាហើយដល់ធ្វើគេហើយពីវេលាហើយឃើញ